ដំណឹងដែលបានបញ្ជាក់នៅខាងក្រោមនេះទោះជាមានការខិតខំប្រឹងប្រែងរក្សាមិនឲ្យមានការប៉ះពាល់ដល់ការគ្រប់គ្រងអគ្គិសនីធំដុំប៉ុន្តែការគ្រប់គ្រងចរន្តអគ្គិសនីនៅតំបន់ខាងលើអាចនឹងមានការរអាក់រអួលខ្លះគឺជាមិនផុតនោះទេហើយក៏សូមអភ័យទោសនឹងការអធិស្ស្រ័យទុកជាមុនផងដែរ